គឺការផ្ដល់ចំណេះដឹងជាមូលដ្ឋានក្នុងការត្រិះរិះពិចារណាដើម្បីកសាងលក្ខណៈជាមនុស្សឲ្យទៅជាសត្វយើងទី1ឲ្យពង្រីកមនសិការគឺការគិតត្រិះរិះពិចារណាទី2ពង្រីកមនោសញ្ចេតនាពីព្រោះ2នឹងជាលក្ខណៈរបស់មនុស្សបងប្អូនមើលសត្វណាមើលទៅគេឃើញគេបណ្ដោយយើងកើតទីក្រៃទាំងវិញបងប្អូនបើមនុស្សស្រីផងណាបងប្អូនខ្ញុំដឹងមិនខ្មិចទោះបីស្រីនឹងជាតារាភាពយន្តល្បីគេមានលុយច្រើនជាងយើងអីក៏បងប្អូនខ្ញុំមិនណឹកហ្មងខ្ញុំថាមនុស្សស្រីពិបាកណាបងប្អូនទោះបីជាវាធ្វើរឹងមាំក៏ដោយបងប្អូនក្នុងចិត្តរបស់មនុស្សស្រីរឹងមាំខ្លួនឯងពិបាកណាបងប្អូនត្រូវមានមនុស្សមួយមនុស្សប្រុសមួយដែលជាចំហមានបេះដូងទលាយជាចំហនៅពីក្រោយនាងទោះបីខ្លាំងប៉ុណ្ណាក៏ដោយបងប្អូនស្រីខ្លះខ្លាំងណាលាក់ឯងបងប្អូនលាក់ឯងលាក់ទុកលំបាករបស់ខ្លួនឯងបងប្អូនលាក់ទុកលំបាករបស់ខ្លួនឯងមនុស្សស្រីគួរអត់ណាស់បងប្អូនជាគួរធម្មជាតិនឹងធ្វើឲ្យរាងកាយនឹងវាមានលក្ខណៈទន់ស្អាតអញ្ចឹងបានព្រះសម្មាសម្ពុទ្ធអង្គណាក៏មិនដាច់ត្រង់ជាស្រីដែរពីព្រោះធម្មជាតិរបស់មនុស្សស្រីនឹងរាងកាយតែគេធ្វើមករាងកាយនឹងវាថាមនុស្សយន់គេទៅអន់ឯងវាអន់ណាដល់ពេលអញ្ចឹងអាចិតតស៊ូនឹងអាកម្លាំងតស៊ូនឹងកម្លាំងរាងកាយដើម្បីតស៊ូនឹងគឺខ្សោយអញ្ចឹងបានព្រះសម្មាសម្ពុទ្ធអង្គណាក៏មិនដាច់ត្រង់ជាស្រីដែរដល់ពេលខ្ញុំឃើញមនុស្សស្រីអញ្ចឹងបងប្អូនខ្ញុំមានសេចក្តីអនុគ្រោះច្រើនណាស់ចំពោះមនុស្សស្រីនឹងបងប្អូនទោះបីយើងនឹងមើលទៅឃើញថាតារាភិយន្តល្បីប៉ុណ្ណាក៏ដោយខ្ញុំចេះមើលឃើញតែកំព្រាដួងចិត្តណាត្រូវមានមនុស្សម្នាក់ក្នុងជីវិតណាជាមនុស្សដែលចិត្តតលាញនៅពីក្រោយនេះហើយតែប៉ុណ្ណាបើឃើញថាឯកោនៅម្នាក់ឯងខ្ញុំខោតស្ដាណាបងប្អូននឹងនិយាយថាម៉េចទេនឹងនិយាយថាម៉េចមនុស្សស្រីគឺអញ្ចឹងបងប្អូនបើរឹងវំឃើញទៅស្រីនឹងជាអ្នកមិននាំប្រទេសនឹងឯងលាក់ឯងបងប្អូនលាក់ទុកលំបាកនៅក្នុងខ្លួននេះបងប្អូនតែគេនិយាយចំចិត្តមើលបំទឹកភ្នែកឈូឡើយចង់មកបងប្អូនហើយដល់ពេលជីវិតណាកើតមកក្នុងពិភពលោកលហែកលហោកយ៉ាងហ្នឹងណាបងប្អូនរឿងអីដែលយើងមិនធ្វើជាទីពឹងដល់អ្នកដទៃផងដើម្បីឲ្យបានកលៃកក់ក្តៅខ្លះក្នុងជីវិតរស់នៅរបស់យើងណាបងប្អូនពីព្រោះពិភពលោកហ្នឹងណាបងប្អូនឃើញតែទីក្រុងទំនើបទំនើបចឹងមែនណាបងប្អូនទៅសួរមនុស្សមើលសត្វតែឯកោទាំងអស់ក្នុងជីវិតពីព្រោះជីវិតភាគច្រើនគឺឆាលខោនមកអត់មានពីណាស្រឡាញ់យើងទៅប្រកបទេគេរកផលប្រយោជន៍ចុះខ្លួនគេមកប្រស័យតាក់ទងមួយយើងគេតោកគេលេងអីនោះសតតដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនរបស់គេទេដល់ពេលយើងពណ៌អានឹងត្រូវពិភពលោកនឹងនិយាយពីរងាអញ្ចឹងបានខ្ញុំថាបើសិនជាជីវិតរបស់យើងបូជាដើម្បីផ្ដល់ភាពកក់ក្ដៅដល់មនុស្សទូទៅបានណាឲ្យក្ដៅក្នុងផ្នែកណាមួយក៏ដោយខ្ញុំថាជីវិតរបស់យើងវាមានតម្លៃគួរបូជាណាបងប្អូនស្ទឹកតាំងតែការបង្រៀនមនុស្សឲ្យទៅជាលក្ខណៈរបស់មនុស្សបង្រៀនអញ្ចឹងបង្រៀនលក្ខណៈរបស់មនុស្សគឺបង្រៀនមនោសញ្ចេតនានឹងពលិកមនសិការគឺការប្រើគោលបោពេលហ្នឹងមនុស្សនឹងដើរចេញអំពីសត្វមនុស្សឲ្យមកជាមនុស្សនេះហើយគឺជាការងារក្នុងដំណាក់កាលដំបូងរបស់គណៈបកសម្ព័ន្ធដើម្បីប្រជាដៃរបស់យើង